បាទសូមជម្រាបសួរដល់បងប្អូនទាំងអស់គ្នាបាទទូក៏ដូចជាបងប្អូនសិស្សានុសិស្សទាំងអស់ដែលកំពុងតែទស្សនាបាទវីដេអូមួយនេះបាទវីដេអូមួយនេះខ្ញុំសូមយកនៅពាក្យបាទពាក្យជាភាសាអង់គ្លេសបាទពាក្យជាភាសាអង់គ្លេសបាទពាក្យងាយបាទហើយបកប្រែជាភាសាខ្មែរបាទបងប្អូនទាំងអស់គ្នាក៏ដូចជាបងប្អូនសិស្សានុសិស្សទាំងអស់ហើយយើងអាចស្ដាប់ហើយយើងអានតាមជាភាសាអង់គ្លេសហើយនឹងបកប្រែជាភាសាខ្មែរបាទយើងអាចស្ដាប់ហើយយើងថាតាមទាំងអស់គ្នាបាទពាក្យទី1គឺbook បាទអានថា book បាទបកប្រែជាភាសាខ្មែរថាសៀវភៅបាទពាក្យទី2គឺ school បាទ school សាលារៀនបាទសាលារៀន room បាទពាក្យទី3នេះអានថា room បន្ទប់បាទបកប្រែថាបន្ទប់ពាក្យទី4 pen ប៊ិចបាទបកប្រែថាប៊ិចបាទទី5 home បកប្រែថាផ្ទះបាទពាក្យទី6 land បកប្រែថាដីបាទទី7 car បាទ car បកប្រែថាឡានបាទទី8 dog បកប្រែថាឆ្កែបាទឆ្កែសត្វឆ្កែបាទ9 cat បាទបកប្រែថាឆ្មាបាទទី10 people បាទបកប្រែថាមនុស្សអូខេបាទយើងចូលរកពាក្យទី11ហើយយើងមើលពាក្យទី11សិនបាទ11 student បាទបកប្រែថាសិស្សបាទទី12 road បកប្រែថាផ្លូវបាទទី13 fish បកប្រែថាត្រីបាទទី14 hen បាទបកប្រែថាមាន់បាទទី15 water បកប្រែថាទឹកបាទទឹកបាទទី16ថា tree ដើមឈើtree បកប្រែថាដើមឈើបាទទី17 man បកប្រែថាមនុស្សមនុស្សបាទទី18 woman បកប្រែថាស្ត្រីទី19 boy បកប្រែថាក្មេងប្រុសបាទទី20 girl បាទ girl បកប្រែថាក្មេងស្រីបាទក្មេងស្រីអូខេយើងចូលទៅដល់ពាក្យទី21បាទ21នេះបាទ fruit បកប្រែថាផ្លែឈើបាទទី22 vegetable បាទបកប្រែថាបន្លែបាទទី23បាទ road បកប្រែថាផ្លូវទី24បាទ look មើលបាទ look បកប្រែថាមើលបាទ25 see បាទ see នេះបាទបកប្រែថាឃើញបាទ SWE នេះបកប្រែថាឃើញបាទមួយទៀត sea បកប្រែថាសមុទ្របាទ sea ទី3នេះបាទសមុទ្របាទ sea ខេទី27 work បាទ work បកប្រែថាធ្វើការបាទ work បកប្រែថាធ្វើការបាទទី28 study បាទ study បកប្រែថាសិក្សាបាទទី29 learn បកប្រែថារៀនបាទទី30 ball បកប្រែថាបាល់ball បកប្រែថាបាល់អូខេយើងចូលដល់ពាក្យទី31
và 31 football football và football បកប្រែថាបាល់ទាត់បាល់ទាត់và 32 facts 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 បាទបកប្រែថាមុខបាទមុខយើងបាទមុខមនុស្សយើងមុខអីហ្នឹងបងប្អូនvàទី33 cow cow បកប្រែថាគោvàទី14 crocodile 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 បកប្រែថាក្រពើក្រពើvàទី35 moto moto បកប្រែថាម៉ូតូទី36 bicycle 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 បកប្រែថាកង់ទី37 table table បកប្រែថាតុបាទទី38 farmer farmer បាទកសិករ farmer កសិករ39បាទ animal animal បាទ animal នេះបកប្រែថាបាទសត្វពាហនៈបាទសត្វពាហនៈ40បាទ duck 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 បាទ duck បកប្រែថាបាទសត្វទាបាទសត្វទាអូខេចូលដល់ពាក្យទី41បាទ41បាទ door បាទ41នេះ door បាទទ្វារបាទ door មានន័យថាទ្វារភាសាទី2ថា window window បង្អួចបាទ window ប្រែថាបង្អួចបាទអូខេ43 banana banana បាទ banana ប្រែថាផ្លែចេកបាទផ្លែចេកបាទ44 apple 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 បប្រែថាផ្លែប៉ោមបាទទីបាទ45បាទ45នេះណា father father បាទបប្រែថាប៉ាបាទឬក៏ឪពុកម្ដាយបាទ46 mother mother បាទ mother នេះបប្រែថាម្ដាយឬក៏ម៉ាក់បាទ47 brother brother បាទបប្រែថាបងប្រុសឬក៏ប្អូនប្រុសបាទយើងអាចបកប្រែបានពីរបាទបងប្រុសក៏បានប្អូនប្រុសក៏បានហើយមួយទៀត48 sister sister ប្រែថាបងស្រីឬក៏ប្អូនស្រីបាទដូចបាទផ្ទុយគ្នាជាមួយនឹង brother បាទទៀត49 parent parent បាទ parent នេះបកប្រែថាឪពុកម្ដាយបាទពាក្យទី50នេះថា coconut coconut បាទប្រែថាផ្លែដូងផ្លែដូងបាទឥឡូវយើងចូលដល់ពាក្យទីបាទ51បាទ51នេះថា hat hat បាទ hat នេះបកប្រែថាក្បាលបាទទី52 speak speak បាទ speak នេះបកប្រែថានិយាយ53 teeth teeth បាទ teeth បកប្រែថាធ្មេញ54 eye eye បកប្រែថាភ្នែក55 nose nose បាទ nose នេះបកប្រែថាច្រមុះ ear បាទ ear ear បកប្រែថាត្រចៀក57 mouth mouth បាទ mouth បកប្រែថាមាត់ sleep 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 បកប្រែថាដេកបាទទៀត eat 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 បាទបកប្រែថាហូបឬក៏ញ៉ាំឬក៏បរិភោគហ្នឹងបាទ eat នេះបាទទៀត run run បាទពាក្យថា60នេះ run បាទ run បកប្រែថារត់អូខេឥឡូវយើងបន្តទៅពាក្យទី61បាទទៀត walk បាទ walk អានថាបកប្រែថាដើរបាទពាក្យ walk នេះបកប្រែថាដើរមួយទៀត jump jump បាទ jump បកប្រែថាលោតបាទ hair hair បកប្រែថាសក់បាទ hair សក់ទៀត hair hair នេះបកប្រែថាលឺបាទ hair បាទលឺ
tiếp here here mấy bậc đại tha tí ní và tí ní tí học tập từ mũi tại right right so say và học tập phí hand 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 đầy drink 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 và drink hạt và cái đấy cứ nghe sự trái mới là drink drink for trắng drink not trắng drink for water và dừng chạm từng ngọc nghĩa và việc ấy chỉ clear mùi là cầm sàn lấy và clear sai cầm sàn đấy là drink drink for trắng drink not trắng drink for water. Ok, to tiếp trên cho đặc biệt thì học tập 4 lao lao và sờ lánh coi chỗ chất và tiếp và lưu lưu và rồi nâu và lưu và rồi nâu. Ok, cho đặc biệt thì chất sự muối garlic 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 và tầm chất sự bí và honey honey tức mùng và honey và prata tức mùng. Và việc thì chất sự bấy ice cream và prata caram chất sự 4 mango mango và play xoài và orange orange và play crouch rice rice và sầu có rice sugar sugar và prata score tear tear prata tai umbrella umbrella chat và umbrella chat watermelon watermelon play ở lật watermelon play ở lật. Pineapple pineapple play một nọ picture pictureรูปเพียบ food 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 อาหาร spell spell ประกอบประกอบ box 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 ประกอบ with with ជាមួយ partner partner ដៃគូ listen listen ស្ដាប់ repeat repeat ท่าตามท่าตาม shop shop ห้างบอกว่าห้าง shop บอกว่าห้างจีด ask ask บอกว่าสู้ answer answer và chấm lời question question vàสำนวน friend friend មិត្តភក្តិ friend ប្រែថាមិត្តភក្តិ name name và ប្រែថាឈ្មោះ practice practice và អនុវត្ត grade grade ថ្នាក់ទី sell sell លក់ sell là ថាលក់ conversation conversation ប្រែថាការសន្ទនា market market ប្រែថាផ្សារបាទទាំង100ពាក្យនេះបាទបងប្អូនទាំងអស់គ្នាបាទអាចស្ដាប់សារឡើងវិញហើយអាចថាតាមឬក៏អានតាមទាំងអស់គ្នាបាទដោយសារ100ពាក្យនេះគឺមានទាំងជាភាសាអង់គ្លេសហើយនិងបកជាភាសាខ្មែរបាទសូមកុំភ្លេចបាទតាមដាននៅវីដេអូក្រោយៗទៀតបាទនឹងមានពាក្យបាទឬក៏ clear ល្អៗទៀតបាទ